ចឹងឥឡូវរឿងទី191ហ្នឹងហើយរឿងដំរីនិងទន្សាយណារឿងចឹងវិញដំរីនិងទន្សាយក្នុងរវងបច្ចកលោកដាក់ថាអ្នកតូចតាចអាចយកឈ្នះអ្នកធំដោយអបាយកលអ្នកតូចអាចឈ្នះអ្នកធំបានដោយអបាយកលយល់ទេអី You know យើងតាំងពីបុរាណកាលមកឲ្យតែលើថាអ្នកធំយើងមិនហ៊ានទេអត់ហ៊ានទេអើពួកខ្លាចហ្នឹងហើយខ្លាចខ្លាចព្រះចេស្តាខ្លាចស្ដេចក្រាញ់មេកន្ទ្រាញអីហ្នឹងណាយល់ទេអើយល់ទេអំមានដែលអានរឿងសម័យលោកម្ចាស់ដែលលើរឿងសម័យលោកម្ចាស់សម័យលោកម្ចាស់គេដាក់ចំណងជើងអញ្ចឹងស្រុកខ្មែរយើងណាសម័យលោកម្ចាស់បើណាបើញោមដែលអានថ្មមិនដឹងទេថាម៉េចដែរបាច់ទេទេរឿងនេះហ៎ណឹងរឿងបោះខ្មែរទេមិនមែនរឿងព្រះទេគួរណាស់ចេះទាំងអស់គ្នាដែរល្អកូនកូនយើងក្រោយក្រោយមានទម្លាប់ល្អឲ្យគាត់ស្ដាប់ឲ្យគាត់អានឬយើងអានតែស្ដាប់ល្អមែនទែនពីសម័យដើមអាត្មាមិនមែនចាស់ពីមុនទេអាត្មាក្មេងក្រោយក្របផ្លោងតែនិយាយទួតអាត្មាក៏ដូចជានិយាយអាត្មាហើយតែពេលបាយហើយពេលយប់ពេលល្ងាចពេលបាយហើយគាត់ហៅចៅទួតទៅថ្វាយគុំព្រះញោមពីដើមធ្លាប់ធ្វើចឹងដែរពីមុនណាស្មាអដឹងថាញោមមិនទេប៉ិនបើនិយាយទួតស្មានិយាយទួតហ្នឹងប្រពន្ធតាទួតស្មាហ្នឹងតែឆាងនិយាយទួតស្មាឈ្មោះនិយាយម៉ៅហើយស្មានៅមកនិយាយទួតរហូតដល់អាយុប្រហែលជា 4-5 ឆ្នាំបាននិយាយទួតស្លាប់មកនៅមួយយាយទៀតយាយកូនរបស់យាយទួតហ្នឹងហើយយាយធ្វើចឹងទៀតបានជាគាត់ហៅកូនចៅទៅបាយហើយមកថ្វាយអង្គមព្រះយើងអត់ចេះធរថ្វាយអង្គមទេតែយូរទៅអតិពេសោភគវាស្វខន្តសុបតិប័នចេះមិនបាច់រៀនចេះឲ្យសូត្រមួយយាយហ្មងសូត្រមួយយាយទួតហ្មងហើយចៅទាំងចៅស្រីទាំងចៅប្រុសច្រើនដែរណាញោមចៅទួតណាដល់ពេលស្វែងគុំហើយគាត់និទានរឿងឲ្យស្ដាប់ហើយរឿងហ្នឹងមិនដឹងពិតទេបើគាត់ចេះពីណាមកទេបើគាត់និទានរឿងឲ្យស្ដាប់ពីបុរាណពីព្រៃនីអីចេះអញ្ចឹងហ៎ហើយយើងជាក្មេងឲ្យតែឮរឿងនិទានអញ្ចឹងចង់ស្ដាប់ហ៎ក្មេងណាញាតិអូចង់ស្ដាប់ខុសពីមនុស្សចាស់កាលពីព្រៃនីអីឃើញណាឲ្យតែឮដល់កាលពីព្រៃនីមានយាយម្នាក់អញ្ចេះតាម្នាក់អញ្ចោះយើងចេះអង្គុយស្ដាប់អញ្ចឹងសម័យនេះមិនដូចសម័យមុនទេសម័យនេះគឺអត់អាចយករឿងអត់ច្បាស់មកនិយាយទេខ្លាចចេះតគ្នានោះអត់សូវយល់បើមានសភៅខ្ញុំម៉ាក់ប៉ាដែលលោកចេះអសរៀនបានខ្ពង់ខ្ពស់ត្រូវចេះរឿងអស់ហ្នឹងហើយយកមកឲ្យកូនយើងស្ដាប់កុំយករឿងណាខូចរឿងណាដែលវាយកាប់ចាក់
រឿងណាដែលរំលោភបំពានរឿងណាដែលគ្មានការគោរពសិទ្ធិមនុស្សលួចចោលឆក់អាហ្នឹងវាចាំខួរក្បាលវាដែរហ្នឹងហើយជារឿងនិទានអប់រំខ្មែរយើងច្រើនណាញាតិនោះរឿងព្រេងខ្មែរច្រើនណាស់តែអាត្មាវាគ្មានឱកាសទេសរឿងព្រេងខ្មែរប្រទេសរឿងព្រេងខ្មែរទៀតគេថាយើងមិនចេះបួសយូរយូរទៅលែងទេសរឿងព្រះអស់ហើយគេថាឯងស្គួតទៀតមិនស្រួលណាលោកមែនទេសរឿងណាប៉ុន្តែបើយើងនិយាយពីសម័យលោកម្ចាស់សម័យលោកម្ចាស់ហ្នឹងគឺសម័យដែលទឹកដីរបស់ខ្មែរយើងហ្នឹងត្រូវសៀមគ្រប់គ្រងនៅខេត្តបាត់ដំបងណាញាតិញោមសម័យលោកម្ចាស់តែអាត្មាមិនបាច់និយាយទេចាំឲ្យញោមទៅតាមដានខ្លួនឯងស្ដាប់ខ្លួនឯងមើលខ្លួនឯងអានខ្លួនឯងយល់ខ្លួនឯងគឺបានន័យថារៀសអ្នកតូចខ្លាចអ្នកធំណាខ្លាចណាស់តខ្លាចហើយគ្មានឱកាសដើម្បីនិយាយជាមួយអ្នកធំសំបីតែឃើញមុខអត់ផងឲ្យតែលើគេមកយកពុនដឹងតែឲ្យពុនណាមិនដឹងថាមុខអ្នកម្ចាស់នៃពុននឹងមុខមេតាប្រើអ្នកដតីឲ្យមកយកឲ្យខ្លាចលោកម្ចាស់ខ្លាចលោកធំណាសួយសាអកដែលបាននៅត្រឹមលោកម្ចាស់ខ្លះបញ្ជូនទៅទីក្រុងបង្កកខ្លះនឹងកាលសម័យនោះប៉ុន្តែបើយើងវិភាគទៅលើពាក្យនោះដែលលោកអ្នកប្រាជ្ញលោកខ្ទាស់ជាមួយនឹងសម្ដីនឹងឲ្យកូនចៅយើងចងចាំគាត់ថាស្មៅដែលមានទៀបទេស្មៅទៀបហ៎តែស្មៅនឹងវាអាចដុះនៅលើកំពូលភ្នំបានហើយវាខ្ពស់ជាងភ្នំយល់ទេយល់ទេពេលណាយល់ទេយល់ទេភ្នំដែលខ្ពស់ប៉ុន្តែពេលខ្លាចទៀបជាស្មៅធ្លាប់លើទេពេលណាក៏ដំរីដែលធំតែក៏អាចចងដោយវល់តូចតូចជាប់ដែរធ្លាប់លើទេហ្នឹងវល់វល់វិចពួចចងដំរីឃើញទេស្ដេចពឹងរាសសំពឹងវិន័យមច្ឆាជលស័យពិតពឹងទឹកអញ្ចឹងទោះបីភ្នំនោះវាខ្ពស់ប៉ុណ្ណាក៏ដោយតែភ្នំក៏អាចទៀតជាងស្មៅដែរទោះបីដំរីធំយ៉ាងណាក៏ដោយក៏គង់នឹងអាចវល់គង់ចូលគ្នាចងដំរីជាប់ដែរមែនទេអ្នកនោមចឹងនេះនិយាយពីការដាស់តឿនស្មារតីនៃការឲ្យកម្លាំងទឹកចិត្តរាសអ្នកតូចតូចកុំឲ្យអស់សង្ឃឹមចឹងហើយបានបណ្ដាលប្រទេសលើពិភពលោកបានបជ្រាបរឿងគេហៅថាសិទ្ធិមនុស្សហើយមានប្រទេសខ្លះក៏បដូរតាមលទ្ធិប្រជាធិបតេយ្យមានការបោះឆ្នោតយើងនិយាយពី100 200ឆ្នាំមុនអត់មានទេ300ឆ្នាំមុនអីពិភពលោកគឺថាស្ដេចកន្ទ្រាញតតគ្នារហូតកូនចៅស្ដេចតរហូតអញ្ចឹងបានគេដូររបត់ដូច្នេះរាសមានឱកាសឡើងធំបានមែនទេយល់ទេ
កម្មអត់ទេណាសម័យលោកម្ចាស់អីហ្នឹងអត់ទេសម័យមុនហ្នឹងអត់ទេហើយមិនមែនតែស្រុកខ្មែរទេស្រុកប្រទេសណាក៏ដោយគ្រប់ប្រទេសក៏ដូចចិនអីហ្នឹងចិនហ្នឹងបើនិយាយពីស្ដេចឆ្លោះគ្នាហ្នឹងគឺតវងតតកូលមកដល់ដើមរាជដល់ដើមអីហ្នឹងដូចក្នុងរឿងសាមកុកអីចឹងមកប្រទេសស្ដេច3ស្ដេច4អីចឹងទៅឃើញណាហើយគឺឲ្យតើលើថាខ្សែស្ដេចគឺភ័យខ្លាចអញ្ចឹងហើយដោយសារគិតអីគិតថាអញគឺជារាជាគឺរាជារហូតតទៅហើយយើងរាជគ្មានឱកាសឃើញណាតែដល់គេបដូររបត់មកវិញព្រះរាជាលោកសោយរាជប៉ុន្តែអត់កាន់ដំណាយអាស្រ័យនឹងច្បាប់រដ្ឋធម្មនុញ្ញនៅក្នុងស្រុកខ្មែរយើងក៏អញ្ចឹងឃើញណាអោដល់ទៅប្រទេសដូចប្រទេសចិនផ្ដួលរបបរាជានិយមអស់ឡើងរាជគឺលែងឡើងសោយរាជហើយគឺជាប្រធានាធិបតីជានាយករដ្ឋមន្ត្រីដឹកទៅជារាជមានឱកាសធ្វើធំបានឃើញណាខ្ញុំមែនទេឃើញទេអញ្ចឹងបើយើងវិភាគទៅលើរឿងនេះហើយយើងវិភាគទៅលើពិភពលោកសព្វថ្ងៃគឺគេត្រូវការអ្នកតូចត្រូវការអ្នកធំអ្នកធំក៏ត្រូវការអ្នកតូចអត់អាចបាត់គ្នាបានមែនទេទេអូនអត់អាចបាត់គ្នាបានបើព្រោះអីព្រោះបើធំអត់ពឹងតូចអត់បានធំតូចអត់ពឹងធំអត់សុខទាំងពីរហ្នឹងត្រូវអ្នកតូចក៏ពឹងធំអ្នកធំក៏ពឹងតូចនៅជាមួយគ្នាមែនទេញោមណាដូចអាត្មាលើកថាស្ដេចពឹងរាជសង្ឃពឹងវិន័យមច្ឆាជលស័យពិតពឹងទឹកស្ដេចពឹងរាជបើយើងនិយាយទៅថាសោយរាជជាព្រះរាជាបើអត់មានរាជមានតែមួយអង្គឯងខ្សែរាជវង្សតែមួយអង្គឯងតែមួយរាជវង្សតែគ្មានអាណាប្រជារាជគ្មានតបគ្មានទាហានមានន័យថាម៉េចអត់មានន័យមែនទេញោមដូចស្មានៅប្រាសាទនៅប្រាសាទនាងខ្មៅស្មាថាអ្នកធំចោះធំជាងគេនៅក្នុងវត្តហ្នឹងប៉ុន្តែមានតែអាស្មាមួយឯងកូនចៅអត់មានទេមានម្អងឯងឆ្កលមកអាម្អងឯងឆ្កលជាក្រេកឧទាហរណ៍ណាហ្នឹងហើយអាចារ្យក៏អត់គូសោតស្ដាំឆ្វេងអត់ស្អីក៏អត់អស់មានតែអាគុតហើយអាចារ្យអត់មានណាចូលវត្តមកអាចារ្យអត់ចូលវត្តជីជីអត់ចង់ភើអត់អ្នកធ្វើការអត់ទាំងអស់មានតែអាគុតនឹងធ្វើជាក្រេកអីគ្មានន័យមែនទេញ៉ែទេហ្នឹងមែនទេញោមសោយរាជនៅលើបល្ល័ង្គខ្ពស់នៅលើបល្ល័ង្គខ្ពស់ប៉ុន្តែអត់មានអ្នកជួយត្របល្ល័ង្គហ្នឹងចុះក៏ពិបាកចុះពេលសួយអលុំបល្ល័ង្គហ្នឹងទៀតអត់អ្នកជួយទប់មែនទេញោមអញ្ចឹងគេត្រូវការបរិវារអញ្ចឹងបានពាក្យហ្នឹងថាស្ដេចពឹងរាជតែរាជក៏ពឹងស្ដេចដែរណាមែនស្ដេចពឹងតែរាជក៏ពឹងស្ដេចដែរមែនទេញោមរាជពឹងស្ដេចយើងនិយាយមួយទៀតបើនិយាយពីរបបខុសពីព្រះរាជារបបប្រធានាធិបតីរបបនយោបាយរដ្ឋមន្ត្រីគឺអ្នកធំក៏ត្រូវពឹងអ្នកតូចដែរ4ឆ្នាំប្រទេសខ្លះ4ឆ្នាំបោះម្ដង5ឆ្នាំបោះម្ដងមែនទេញោម
តាមប្រទេសដូចនៅស្រុកថៃថ្មីថ្មីហ្នឹងក៏ទៅបោះឆ្នោតហ្នឹងហើយតែគេមិនពេញចិត្តបើយើងមិនយកចិត្តគេយើងមិនអាណេបអណោះគេជួយធ្វើម៉េចយើងរស់ដោយសារគេតើឡើយយើងទៅអាណេបអណោះទៅយកទឹកចិត្តទៅធ្វើម៉េចផ្ដល់ការងារឲ្យធ្វើផ្ដល់ភាពសុខស្រួលឲ្យពួកគាត់ស្រឡាញ់យើងឃើញទេញ៉ែនអូហើយបើថាអត់ទេពួកគាត់ស្អប់យើងយើងធ្លាក់ដុបដូចប្រយុទ្ធចានឧចារនឹងអញ្ចឹងឯណាមិនអញ្ចឹងឯញ៉ែនអូហ្នឹងហ្នឹងឯងស្ដេចពឹងរះក៏ពឹងស្ដេចដែរឥឡូវនិយាយលោកសង្ឃស្ដេចពឹងរះសង្ឃពឹងវិន័យនិយាយលោកសង្ឃបើលោកសង្ឃអត់មានវិន័យញោមអត់មកទេនិយាយមួយម៉ាត់ឲ្យខ្លីមកសាបញ្ញោមមកដល់ជាង300អង្គហ្នឹងរំពេញវត្តរបស់សង្ឃញោមមកដល់មកខំមកពីស្អាងមកសាបមកដល់គិតថាថ្ងៃនេះធ្វើចង្ហាន់លោកចិត្តចង់ព្រោះមកមួយមួយសាចិត្តចង់សាដល់មកដល់លោកពងរំពេញហ្នឹងមុខហ្នឹងហើយតើមើលអង្គខ្លះទៀតពងអង្គុយវាយបៀហើយអង្គខ្លះពងអង្គុយផឹកស្រាហើយអង្គខ្លះទៀតពងបងសំណាញ់ក្នុងស្រះនោះចាប់កាច់កបោះអាហ្នឹងប្រហែលជាបានតែម្ដងហ្នឹងទេអស់ហើយមែនទេញោមណាណាញោមណាហើយមិនបាច់ធ្វើអំពើអនាចារដល់ថ្នាក់ហ្នឹងទេសំបីតែសប្ដងនេះតែពាក្យសំដីលោកសង្ឃហ្នឹងមិនសូវល្អក៏ញាតញោមមិនសូវសុខចិត្តដែរមែនទេញោមណាហើយមិនបាច់ទៅប៉ុណ្ណឹងទេស៊ីហ្គេមនៅស្រុកខ្មែរយើងក៏ឃើញលោកសង្ឃមួយអង្គពីរអង្គគេរិះគន់ប្រងព្រឹត្តទៅស៊ីហ្គេមគេហ្នឹងឯណាបើក្រាតែឃើញទៅស៊ីហ្គេមគេនោះគេថតបាច់ប្រហោះព្រឹត្តអាហ្នឹងពេលខ្លះយើងក៏អត់យល់កលៈទេសៈអត់យល់កលៈទេសៈចង់ណាស់បើចង់ណាស់ចង់មើលណាស់ចេះក្រែងគេឡាយឲ្យមើលទៅឯមានកន្លែងណាគេមិនឡាយមើលទៅតែតហោហាអីហ្នឹងដែរក្រែងយើងលោកសំហ្នឹងសំទោសនិយាយត្រង់ណាហ្នឹងអញ្ចឹងបើថាពេលខ្លះមិនបាច់ទៅអញ្ញាញ៉ៃគាត់ចេញមករៀងផ្លែកបន្តិចញោមមិនសូវជ្រះថ្លាតែបើយើងជាលោកសំបុះដោយសេចក្តីជ្រះថ្លាកាយវិជាល្អសគុណសគមល្អប្រព្រឹត្តតាមធម៌តាមវិន័យมันបាច់ប្រមូលញាតញោមបាច់អង្វឯងគឺញោមកើតចេញពីបេះដូងរបស់ញោមមករកប្រសងនៅក្នុងវត្តនោះតែម្ដងមែនទេញោមមែនហ្នឹងនិយាយមែនទេនិយាយត្រង់និយាយទាំងមុខស្មួតបើនិយាយចឹងប្រសាទនាងខ្មៅញោមមិនមែនញោមទេសឹងតែ 90% ឯងដែលមកនិយាយមួយថ្មា300អង្គជាងព្រះអង្គតុបតលបានមកពេលអស់ហ្មងស្មារតីមកពេលឥឡូវនេះ2លានចាយអត់បានទេមកពេលហើយដែរបានស្មារតីចាយមិនបានពីមុន300 310ឥឡូវឡើង307ហើយនៅកូនសិស្ស60ជាងអ្នកហើយនៅមាត់ចំភៅអាចារ្យជាង40អ្នកមាត់ជាង400ហើយស្មារតី2លានចាយអត់គ្រាន់ពេលខ្លះអត់ចង់ជឿមនុស្សតែដល់ញោមមកដល់ឃើញចឹងមកដល់ឥឡូវតើតែ3លានបានចាយបាន
ណាញោមមកពេលហើយគេថាចុះព្រះអង្គមិនក៏ទប់ទល់រួយហើយមិនមែនទប់ទល់មួយឆ្នាំណាតាំង2012មកប្រហែលឆ្នាំហើយញោម2012មកដល់ឥឡូវ11ឆ្នាំហើយ11ឆ្នាំមិនមែនតែប៉ុណ្្នឹងហល់ដងណាឆ្នាំខ្លះឡើងជាង400ឆ្នាំ2015 468អង្គនៅពេញចេតិយទាំងអស់ចេតិយសិលោកនៅទាំងអស់មែនអត់មានកន្លែងនៅដេញទៅវិញក៏មិនទៅដែរឲ្យតែបាននៅកន្លែងណាក៏បានឲ្យនៅពេញចេតិយទាំងអស់មួយចេតិយដាក់2ដាក់1មកហើយដល់ព្រះអង្គទៅរួចមិនមែនអាត្មាទៅរួចទេគឺអាស្រ័យទៅលើវិន័យបានទៅរួចណាញាតិញោមចឹងស្ដេចពករិះសំពឹងវិន័យបើវិន័យល្អមិនបាច់មកញោមឯងញោមមកដោយខ្លួនឯងមែនទេញោមណាណាញោមណាមួយទៀតព្រះអង្គជាសមណសិស្សហេតុអីវត្តខ្លះបើកសាលាបាលីដែររត់តែប្រសង់ទៅចុះឈ្មោះចូលរៀនអត់បានមានច្រើនណាញាតិញោមសាលាបាលីមានណាសួរអាចារ្យចាលោកតាលោកតាអាចារ្យមានសាលាបាលីតែលោកអត់ដល់10អង្គទេហើយប្រកាសដើម្បីឲ្យលោកមកចូលរៀនអត់មានអ្នកទៅឯប្រាសាទនាងខ្មៅគ្រាន់តែផុសផាច់ចាប់ផ្ដើមទទួលពាក្យពីថ្ងៃនេះតទៅរហូតដល់ថ្ងៃទី4ខែ5បិទលែងទទួលមកឲ្យប្រជ្រៀតគ្នាអើនិយាយមែនណាមិនអួតទេនិយាយមែនណាត្រូវរត់មកដាក់ពាក្យថ្ងៃទី4ថ្ងៃវិសាខបូជាឈប់ទទួលមកព្រាត360 370ពាក្យមានប្រមាណអស់លីងណាហើយមិនបាច់ទៅប្រមូលទេមិនបាច់ទៅសុំព្រះអង្គមករៀនវត្តនេះមកព្រះអង្គថ្ងៃវិសាខនេះមកសម្បាច់ទេអាពាក្យសម្ដីហ្នឹងវាលឺបាត់ទៅហើយថាទៅរៀននៅនឹងបានអីខ្លះគុណភាពអីខ្លះមិនលឺហើយលឺតហើយមិនបាច់អួតទេមែនណាញោមថ្ងៃនេះអួតតិចណានេះស្មាអួតតិចណាអួតស្រាប់ស្បមកឲ្យគេលឺអួតឡាយហ្នឹងណានិយាយមែនណាញោមហ្នឹងហើយសួរមកកូនសិស្សទាំងអស់ដែលមកបួសថ្ងៃមុខថ្ងៃទី3ទី4ខែ6ខាងមុខហ្នឹងសួរដល់កូនសិស្សទាំងអស់សិស្សអ្នកនៅស្រុកនេះឯងជុំវិញវត្តឯងតាមពិតភាពជាក់ស្ដែងជុំវិញវត្តតែម្ដងមិនសូវមានអ្នកមកបួសទេតិចណាតែមកពីគ្រប់ខេត្តជួវត្តនៅស្រុកមិនក៏បួសហើយសួរអញ្ចឹងមិនក៏បួសវត្តមាននៅស្រុកតែអត់ចង់បួសចង់បួសបានរៀននៅណេះហ្នឹងណាអញ្ចឹងចង់ប្រាប់ញាតិញោមថាហើយប្រគេនព្រះអង្គគ្រប់អង្គថាមានបាយឆាន់មានកន្លែងគង់កន្លែងរៀននេះដោយសារវិន័យព្រះអង្គសង់ពឹងតែវិន័យទៅអត់មានសង់មកពឹងខ្សែកថាខ្សែអំបោះអីទេសង់តែពឹងតែវិន័យទៅមិនខ្វះអីឆាន់ទេមែនទេញោមហើយបើថាពឹងខ្សែអំបោះខ្សែកថាអីអាហ្នឹងខាប់ញោមបានទេបានតែមួយឆៅមួយឆៅខាប់មិនទៅខ្សែអំបោះខ្សែកថាខាប់យូរយូរអត់មានអត់មានន័យសម្រាប់គាត់វិញតែបើសិនជាខាប់ញោមដោយសារវិន័យត្រឹមត្រូវគឺអត្តពលនៃពាក្យនិងក្លិនដល់ក្រអូបប្រច្រាស់ខ្យល់អាចមានសពទឹះទី
ណាស់ញោមណាស់អញ្ចឹងសង្ឃពឹងវិន័យបើអត់វិន័យចប់អត់វិន័យចប់ហើយតើលឺមួយអង្គណាមួយមិនស្រួលនៅក្នុងវត្តហ្នឹងក៏អត់បានដែរម៉ៅយើងអស់មកវត្តលើហ្នឹងជឿឯងញោមណាស់ត្រីមកកត្រកស្អុយមួយម៉ៅទាំងអស់អាដល់ងាប់ផងណានៅរស់រវើក៏ម៉ៅដែរអាហ្នឹងគុំស្អុយទៀតអាហ្នឹងចឹងចឹងថាມັນស្រួលទេហើយថ្មប្រយ័ត្នបំផុតអាប្រព័ន្ធ social media ហាប្រព័ន្ធ online ចឹងមិនមែនទៅតែចេញច្បាប់សម្រាប់វត្តថាឲ្យមកអត់ឲ្យប្រើទូរស័ព្ទទេតាំងពីចាប់ផ្ដើមធ្វើនៅទីនេះគឺបិទតែឲ្យប្រើទូរស័ព្ទផងអស់ទោះអាចុច7អាមិនចុច7ក៏ដោយណ៎ហ្នឹងច្បាប់វត្តហ្មងអាហ្នឹងច្បាប់វត្តចឹងអត់ទេហោអត់ប្រើទូរស័ព្ទក្មេងៗគ្នាមកពីតកូលអ្នកក្រអត់ចេះអាហ្នឹងឯងតែដល់បានប្រើឬឈួតបើគេអ្នកមានកូនគេអ្នកមានគេសមតែកូនក៏យើងអ្នកក្រមកដល់ចូលសាំងភ្នោះអត់ចេះតែដល់មានវារៀងឈួតឈួតហ្នឹងចូលចេះចុចចេះលេងចេះអីរហូតតាមចូលថត TikTok ច្រៀងតាមគេនឹងល្បីយើងហ្នឹងទៀតចឹងបិទអត់ឲ្យប្រើទូរស័ព្ទនៅបាននៅបានតែចោះអត់ខ្វាត់ទេទៅវត្តណាដែលប្រើទូរស័ព្ទបានចឹងឲ្យប្រើតែមេគ្រូមេកត់អនុកត់អីត្រីសង្ឃឯងកូនចៅអត់ទេតែក៏មានអ្នកលួចប្រើដែរលួចមានចាប់បានចឹងដែរប៉ិននេះក៏ប្រកាសប្រាប់ទេបើថាមានចាប់បានអាហ្នឹងព្រះអង្គយល់ហើយតែលួចប្រើហើយស្ដាយលុយតែគេចាប់បានគេមកឲ្យវិញណាព្រះអង្គហ្នឹងអាហ្នឹងឆឹងហ្នឹងប្រាប់ឲ្យហើយជក់បរិយក៏អត់ដែរណាញោមជក់បរិយបើចាប់បានមិនព្រះអង្គនៅព្រះអង្គច្បាប់វត្តយើងបើចាប់បានមិនណាណាតែប៉ុណ្ណេះតាអលើតែប៉ុណ្ណេះណាតែប៉ុណ្ណឹងអត់មានលើហើយអត់មានដល់6តែប៉ុណ្ណឹងតែ5ទេពីដល់5តើចាំបានថាប្រសងដែលល្អគឺប្រសងពឹងវិន័យបើប្រសងអត់មានវិន័យហើយញាតិញោមអត់មានចំណាយលុយកាក់ហត់ទេញាតិញោមមិនមែនស្រួលទេហត់ទេមកបានបច្ច័យបានអីមកចាត់ចែងហ្នឹងហត់ទេមិនមែនចេះតែឆាន់បាយញាតិញោមហើយបានឲ្យញោមមកទាំងកម្លាំងញាតិញោមប្រើញើសឈាមញាតិញោមហើយយើងឆាន់បាយសុបាយចិត្តលេអាឡូឈួតជ្រូកអត់ទេព្រោះជាកម្លាំងញើសឈាមញាតិញោមខំសំបំបានបើគាត់យល់លុយប៉ុណ្ណេះចំណាយធ្វើចង្ហាន់នេះ3លានជាងហ្នឹងគាត់យកទៅឲ្យកូនគាត់ទិញអីហូបគាត់យកទៅឲ្យបងប្អូនគាត់គាត់យកទៅឲ្យក្រុមគ្រួសារគាត់គាត់សบายចិត្តច្រើនជាងឲ្យនឹងយើងដែលយើងឈួតជ្រូកបាទអាហ្នឹងនិយាយមែនណាស់ញោមម៉ែតែមកពីញោមជ្រះថ្លាញោមធ្វើអ្វីដែលញោមធ្វើកើតចេញពីចិត្តតែយើងអ្នកទទួលក៏យើងត្រូវយល់សម្រាប់ខ្លួនយើងដែរអញ្ចឹងឥឡូវចូលរឿងយើងស្រេចពឹងរះសង់ពឹងវិន័យណាញោមណាដើមដំណើរសាច់រឿងហ្នឹងចេះកាលពី
យូរលងណាស់មកហើយយូរលងហើយដល់ពេលណានេះយូរហើយយូរហើយយូរហើយមានដំរីមកវងដំរីមកវងត្រូវគ្រោះរាំងស្មួតអត់មានទឹកក្នុងត្បាំងក្នុងព្រៃអត់មានទឹកស្មួតរីងស្មួតមកចឹងទៅបរិវារតម្រៃកាលណាដែលមកកន្លែងហ្នឹងគឺត្រូវការងូតទឹកត្រូវការផឹកទឹកតែដល់ពេលគ្រោះរីងស្មួតកំណងគ្នាវិភាគសាញ៉ាំវិភាគគ្នាតើយើងគិតយ៉ាងម៉េចបើអត់មានទឹកបែបនេះប្រកបណាស់វងយើងទាំងអស់នឹងដាច់ពោះស្លាប់ស្អុយពេញព្រៃនឹងមិនខានពេលនោះស្ដេចដំរីក៏គិតថាឥឡូវយើងមានតែដូរទីតាំងទៅរកកន្លែងណាដែលមានទឹកបើយើងនៅតែកន្លែងនេះប្រកបណាស់នឹងងាប់មិនខានអានេះខ្ញុំញ៉ែនោអានេះធម្មតាយើងគិតពីកតិធម៌ហ្នឹងមកប្រៀបធៀបយើងរាល់ថ្ងៃវិញវាយើងវិភាគដែរណាបើនៅតែបែបហ្នឹងរាល់ថ្ងៃដាច់ពោះរំខានគួរដូរយុទ្ធសាស្ត្របើលេងតែបៀរាល់ថ្ងៃអត់យូរទេកូនអស់ហើយផឹករាល់ថ្ងៃអត់យូរទេកូនកើតទៀតទឹកងាប់ទេហើយបើលក់ដូរហ្នឹងមិនចំណេញក៏អត់អាចនៅបន្តដែរត្រូវបដូរពីយុទ្ធសាស្ត្រការលក់ដែលមិនចំណេញហ្នឹងទៅឆ្នៃអីវិញផ្សេងទៀតបើនៅតែបែបនេះគេជាពាក់ផងគេមិនទិញផងយូរទៅបងធនាគារផងអត់យូរឯងវត្តកងប់អញ្ចឹងយើងត្រូវដូរយុទ្ធសាស្ត្រឃើញទេញ៉ែនអូនអញ្ចឹងមែនទេញ៉ែនអូនហ្នឹងអាហ្នឹងសប្ដងៃហ្នឹងអញ្ចឹងហើយមួយទៀតណាបើខាង business វិញណាខាងអាជីវកម្មវិញណាបើសិនណាជាអាជីវកម្មនឹងដើរក៏ដោយមិនដើរក៏ដោយយ៉ាងយូរ5ឆ្នាំត្រូវតែកែកុនវាគេនិយាយភាសាបរទេសគេថា update វាកែកុនណាឆ្នៃទៀតទោះបីល្បីហើយក៏ដោយផលិតផលនឹងគេដឹងក៏ដោយស្គាល់ពេញទីក៏ដោយតែគេត្រូវដូរ update វាទៀតដើម្បីតេទៀងវាអត់អាចនៅអញ្ចឹងរហូតចឹងរហូតយូរទៅដួលថ្មោមែនទេញោមយើងឃើញមើលផលិតផលល្បីឃើញគេអាប់ដេតឯងសំបីស្រាផឹកហ្នឹងឃើញគេអាប់ដេតអាថ្មកំពុងជីកឡានឃើញផ្លាកអាំងឈើមែនអញ្ចឹងឥឡូវផ្លាកអាំងឈើឡោះសិនទៅអូគេអាប់ដេតហ្នឹងឯងអាមួយទៀតដូចសម័យទូរទស្សន៍និងសម័យ Facebook បើយើងគិតថាមានទូរទស្សន៍ហើយល្អគ្រប់គ្រងទីផ្សារបានហើយមិនព្រមកែកុនអាប់ដេតទេយើងសម័យអត់ដឹងទេអត់បាន5ឆ្នាំទេភ្លេចខ្លួនប្រព័ន្ធ Facebook ប្រព័ន្ធ YouTube វាយលុកទូរទស្សន៍បាត់អស់ឃើញទេឥឡូវញោមណាចាប់អារម្មណ៍ទូរទស្សន៍ខ្លះមែនទេញ៉ែនហើយកាលមុនណាផ្សាយអាត្មាគ្រាន់តែជួលម៉ោងទូរទស្សន៍គេតែកន្លះម៉ោងមួយខែ600ដុល្លារញោមណាជួលចាក់កន្លះម៉ោងទេ600ដុល្លារហើយអត់បានសៅអាទិត្យទៀតច័ន្ទដល់ថ្ងៃសុក្រ600ហើយវិទ្យុកន្លះម៉ោងទេមួយខែ300
ខ្លះខ្លះមកញោមធ្លាប់ស្ដាប់ទេពេលព្រឹកម៉ោង5កន្លះព្រឹកម៉ោង6ហ្នឹងខ្មាចចាក់ពេលហ្នឹង300ឥឡូវនេះតើទៅវត្តជុះហើយនឹងទៅទូរទស្សន៍ចាញ់អានេះបាត់នេះចាញ់អានេះអានេះគេមើលតែចេះឃើញអស់អត់បាច់មើលទូរទស្សន៍អីមែនទេញ៉ែញោមហើយបើមិនកែកូនទូរទស្សន៍ហ្នឹងអលំភីងបើមិនកែកូនអលំផលិតកម្មដូចគ្នាណាផលិតកម្មដែលល្បីតើមិនកែកូនផលិតកម្មផ្សេងឡើងមកគេមានគំនិតឆ្នៃប្រឌិតខ្ពស់ដួលអស់លីងមែនទេញ៉ែញោមទេសនាអញ្ចឹងដែរណាទេសនាបើយើងតាមតរោងប៉ុនអត់មានប្រព័ន្ធអីគេដែរអាហ្នឹងទៅរួចដែរទេណាចាអញ្ចឹងដែរណាចាអាចារ្យអត់ចេះទីផ្សារអត់តកើទៀតអាចារ្យមែនញ៉ែញោមបើដាច់ម៉ួយហ្នឹងដាច់ម៉ួយអាចារ្យក៏ត្រូវតែចេះទីផ្សារដែរអ្នកថតរូបអញ្ចឹងដែរណាអាត្មាពីមុនលឺអ្នកថតរូបគាត់និយាយអញ្ចឹងឯងឥឡូវអ្នកថតរូបគាត់និយាយព្រោះហៅយើងសម័កម៉ាក់ម៉ាក់ម៉ាក់ប៉ះប៉ះខិតទីក៏លឺចង់ទុនយគង់ហ្នឹងមែនញ៉ែញោមធ្លាប់ជួបអ្នកថតឯងអាត្មាអត់ដឹងថាម៉េចចឹងគាត់ត្រូវម៉ែឯងកូនឯងមិនក៏ពីមុនអត់យល់ហ៎ចេះត្រូវម៉ែគាត់ទេអ្នកថតឯងម៉ាក់ម៉ាក់ម៉ាក់ក៏ទេស្រាប់ដល់ញោមនេះម៉ាក់ម៉ាក់ទៅអូទីផ្សារគេចឹងនេះក៏ម៉ាក់នោះក៏ម៉ាក់នោះប៉ាហើយយើងខ្លោគេហៅអូដល់គេហៅប៉ាជោដែរដែរឡើយគេហៅម៉ែដល់គេហៅម៉ាក់តាមដើរថ្ងៃក្រោយយកឯងទៀតចឹងបានន័យថាទោះបីយ៉ាងម៉េចក៏ត្រូវកែកូនចឹងតម្រៃដូចគ្នាมันអាចងាប់កលានៅក្នុងព្រៃនឹងមួយទេត្រូវបដូរទីតាំងឃើញទេបដូរទីតាំងចេញពីនឹងទៅទៅចូលព្រៃមួយមានតាពាំងមួយធំញោមហើយវារៀងជំរឿទឹកមានប៉ុន្តែជាទីរស់នៅរបស់ទុំសាយហើយមកវងតម្រៃ5-600ក្បាលមកវងហ៎កាលណាឃើញតាពាំងរត់ចុះប្រងហ្មងញោមវាដាច់ទឹកហ៎ដល់ឲ្យចុះប្រាវប្រាវទៅអាទំសាយតូចតូចជន់ណៃងប់ពេញហ្នឹងងប់រាល់ថ្ងៃពួកចេញចូលចេញចូលវាលើតួផ្លូវដំរីខ្ញុំដែលឃើញសញ្ញាគេនិយាយពីផ្លូវដំរីឯងដែលឃើញមើលក្នុងព្រៃផ្លូវដំរីអាផ្លូវដំរីគឺតួហ្មងខ្ញុំជួសជើងវាមួយមួយមិនស្រាលណាហើយចេះមកតាពាំងមួយហើយ5-600ក្បាលប្រាវមកទន្សាយចង់អស់មករាល់ថ្ងៃទន្សាយគេប្រមូលក្រុមគេវិភាគគ្នាយើងបើមិនរកល្បិចអីកលអីគេទេងប់ទៅអស់កូនចៅយើងហ្នឹងព្រោះពួកដំរីច្រើនណាស់ហើយមេតធំធំមកហើយអត់សល់ទេងប់អត់សល់ទេអញ្ចឹងមានស្ដេចទន្សាយមួយឈ្មោះវិជ័យទន្សាយមានស្ដេចឈ្មោះវិជ័យគេមានបញ្ញាហើយតែនិយាយវាទន្សាយគឺដឹងថាមានបញ្ញាមែនទេញោមណាណាញោមណាឆ្នាំហ្នឹងឆ្នាំទន្សាយឆ្នាំទន្សាយឃើញរូបនៅស៊ីហ្គេមមានរូបទន្សាយមែនទេញោមចាឃើញកីឡាករម្នាក់នោះចោលទន្សាយអាហ្នឹងពេលខ្លះវាដូចវាមិនសូវល្អដែរតែហ្នឹងរឿងរបស់គេទេទន្សាយច្រើនតែមានបញ្ញាមែនទេញោមទន្សាយពពោធិសត្វនឹងតែមានបញ្ញាហ្មងហើយទន្សាយហើយរឿងនៃទៀនខ្មែរយាយទួតថ្មាធ្លាប់និយាយទន្សាយហើយខ្លាទន្សាយច្រើនតែបោកខ្លា
នឹងខ្មែរចេះវិយទួតខ្មែរទេដោយថាអមលនៅក្នុងគុលស្នោតចឹងលុសូកធុបអ៊ូអ៊ូកធុបអ៊ូអ៊ូចឹងណាណែតន្សាយលឺចឹងប្រាប់ខ្លាបងខ្លាអីចង់ចង់ស្ដាប់វាព្រោះដាក់ក្បាលចូលឡើយនេះទឹកលឺព្រោះឡើងងុំមកណែញ៉ែនោមធ្លាប់ចេះហឺណានិយាយមិនដឹងគាត់ចេះពីណាទេគាត់គាត់និយាយចឹងអញ្ចឹងគាត់និយាយប្រាប់ចឹងអោនទៅតិចអីហើមុខខំខ្លាហើយទៅលើទៅឃើញអាស័យគេតាគៀតគ្នាហ្នឹងងត់ងេះងត់ងេះងត់ហ្នឹងហើយសន្សាយគេថាបាយចង់ព្រោះហើយអាហ្នឹងគេដាក់កតុយដែរដាក់កតុយបើខ្លាចង់ព្រោះដាក់កតុយឡើងងឹតងត់ងឹតងត់ខ្លាក៏វាទៅចង់ព្រោះដាក់ទៅគៀបអញ្ចឹងសន្សាយហ្នឹងគឺជាមនុស្សដែលមានបញ្ញាហើយកណែញោមពិជ័យសន្សាយឃើញតម្រៃផ្លូវវងបាត់តម្រៃអញ្ចឹងក៏ឡើងទៅលើដើមដុំថ្មមួយខ្ពស់អាកន្លែងផ្លូវចូលបាត់តម្រៃហ្នឹងដែលចូលមកតាពាក់ហ្នឹងហើយប្រកាសប្រាប់ណែបងតម្រៃទាំងឡាយបងឯងគ្រប់គ្នាអត់ដឹងទេឬមិនឮទេរ៉ៃតម្រៃសួរថារឿងអីដឹងរឿងអីនៅក្នុងទឹកស្រះនេះទាំងអស់គឺជារបស់ព្រះច័ន្ទរះសាលោកហើយព្រះច័ន្ទត្រូវចាត់ឲ្យពួកខ្ញុំជាតន្សាយនេះជួយរះសាទឹកត្រពាំងហ្នឹងទឹកស្រះហ្នឹងប៉ុន្តែពួកបងឯងនេះមិនដឹងមកពីណាទេមកចូលទៅផឹកគ្មានសុំការអនុញ្ញាតជន់ទាំងពួកតន្សាយដែលព្រះច័ន្ទរះសាលោកឲ្យមកជួយថែទៀតឥឡូវព្រះច័ន្ទលោកខឹងខ្លាំងណាស់បងតម្រៃទាំងឡាយគឺគាត់នឹងដាក់ទោសបងតម្រៃទាំងអស់ណាស់តម្រៃគេគិតអូព្រះច័ន្ទរក្សាលោកចឹងបានក្នុងព្រះច័ន្ទមានរូបទន្សាយត្រូវរបស់គេមែននៅក្នុងព្រះច័ន្ទមានរូបទន្សាយចឹងបានគេប្រើទន្សាយមកមែនអញ្ចឹងបានតម្រៃហ្នឹងថាឥឡូវទន្សាយអើយទន្សាយឯងជួយអត់ទោសទៅប្រាប់ប្រច័ណ្ឌឲ្យផងកុំឲ្យដាក់ទោសខ្ញុំធ្វើម៉េចវាខុសហើយវាអត់មានទឹកអត់សុខចិត្តទេព្រោះបងតម្រៃឯងជន់ទន្សាយងាប់ច្រើនណាស់ឥឡូវបើបងឯងត្រូវលៀងលុបលៀងកំហុសបងឯងបានគឺទៅដល់ស្រះនឹងឯងហើយសុំប្រមាទទោសដល់ទន្សាយទាំងឡាយហើយត្រូវឈប់មកលុកលុយក្នុងត្បាំងហ្នឹងទាំងវងទាំងវងទៀតធ្វើឲ្យពួកទន្សាយអ្នករសាជាសេនារបស់ព្រះច័ន្ទរសាលោកអត់បានផឹកទឹកទេហើយចន់គេងាប់អស់តម្រៃភ័យចាំបើឥឡូវពួកខ្ញុំនោះវាអត់មានទឹកគិតម៉េចទេវាអត់មានទឹកម៉េចក៏មិនចុះម្ដងមួយមានណាគេខាត់មកឲ្យផឹកទឹកប៉ុន្តែបងឯងលេចទៅទាំងអស់មកឈុលល្មងងាប់គេងាប់ឯងអស់ញោមដែរលើបុរាណថាតម្រៃឆ្លោះនាងងាប់នៅណាណាចាំបបឯងទៅទាំងអស់ប្រយយើងហ្មងអត់មានគិតអាសម្ហោចង្អាងក្រំងាប់ខ្ទេចខ្ទីអត់មានសល់ចុះម្ដងមួយទៅអោះខ្ញុំដឹងខុសហើយគេនាំតម្រៃទៅតែសុំទោសដាក់អ្ហាសុំទោសសាយចាប់ពីពេលនេះតទៅ
មិនហ៊ានចុះមកច្រើនទេម្ដងមួយឡើងទៅវិញចុះមកវិញកុំឲ្យប៉ះពាល់ដល់ទុនសាយដែលព្រះច័ន្ទប្រើមកឃើញទេតាមបែបមានណាប្រើមកគេហៅថាល្បិចកលរបស់អ្នកតូចឃើញទេហ្នឹងល្បិចកលរបស់អ្នកតូចអញ្ចឹងគ្រាន់តែរឿងនេះមួយយើងគិតពីគតិធម៌សម្រាប់អប់រំយើងណាញោមគេអត់ចង់ឲ្យធ្វើអីភ្លាមប្រាវភ្លាមទេគេឲ្យគិតសិនគិតសិនឲ្យសង្គោះកុំឲ្យគិតភ្លាមទៅភ្លាមហ្មងគាត់ឃើញស្រះចូលហ្មងចុះបែកចៃដល់អាហ្នឹងរបស់គេអាហ្នឹងមានឆ្នាំពុលអាហ្នឹងមានស្អីស្អីយើងមិនដឹងបាទនេះយល់ទេធ្វើអីគេឲ្យគិតដែរដូចញោមមកធ្វើចង្ហាន់ប្រសងអញ្ចឹងគិតដែរទៅធ្វើម៉េចខ្លះគេនឹងហានលោកអីខ្លះមិនចេះមិនគិតណាគិតដែរមែនទេយាយនោមណោះគិតដែរមុននឹងធ្វើអីគេឲ្យគិតសិនតើគេឲ្យគិតសិនមិនមែនអាងតឯងធំទេហើយភាកច្រើនណាបើអ្នកធំខ្វះបញ្ញាអ្នកធំឆាប់ជឿអ្នកធំមកឆាប់ជឿអ្នករាយការណ៍នៅក្បែរអាវ៉ៃ IFC អប់ហ្នឹងណាអ្នកធំហ្នឹងអត់សូវសុខដែរអត់សូវសុខហើយឥឡូវបើខណៈទន្សាយនិយាយអញ្ចឹងអ្នកធំស្ដាច់តម្រៃជឿជឿហាមវងទាំងអស់ហើយញ៉ែនំហើយតាមពិតសួរថាបច្ច័យតម្រៃអត់ឆ្ងល់ទេបច្ច័ន្ទរសារលោកណាមានតាពាំងនៅហ្នឹងវិញយើងគិតសិនបែរនេះញ៉ែនំហើយរឿងអីត្រូវបច្ច័ន្ទហ្នឹងមកប្រើទន្សាយវិញហើយទន្សាយហ្នឹងមានរិទ្ធអីមកនៅថែរសារតាពាំងហ្នឹងវិញឃើញទេហើយយើងដល់គ្នាលឺអញ្ចឹងហាមកូនចៅទាំងអស់អញ្ចឹងគេគិតសិនគេមិនឲ្យឮអីជឿនឹងឮអីជឿនឹងដែរតែទន្សាយក៏គេអញ្ចឹងដែរក្នុងនាមគេអ្នកតូចតូចតែគេមិនចង់ឲ្យមកទាំងកំរោលអញ្ចឹងដែរមកម្ដងមួយមកគេព្រមហើយវាមិនខូចខាតស្លាប់អាតូចតូចហើយវាបានរបស់ប្រើប្រាស់សំគូឃើញទេញ៉ែនំយល់ទេញ៉ែនំយល់ទេអញ្ចឹងអ្នកតូចពេលខ្លះក៏អាចយកឈ្នះអ្នកធំស្មៅពេលខ្លះក៏អាចដោះខ្ពស់ជាងភ្នំដែរមែនទេញ៉ែនំណោះសេដ្ឋីពេលខ្លះក៏វាអត់មានបែងដែរខ្វះបែងខ្ញុំហើយបើចេញពាក្យថាខ្វះបែងហើយធ្វើសេដ្ឋីអាហ្នឹងអត់តន់សេដ្ឋីទេនៅក្រឡើយទេមែនទេញ៉ែនំណោះហ្នឹងអញ្ចឹងអ្នកមានក៏គួរតែអ្នកមានរក្សាខ្សត់ដោយសម្ពុតព័ទ្ធពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដោយសម្ពើនៅសម្បានឆ្លាប់លើដែរហ្នឹងអ្នកមានតតែរក្សាខ្សត់គេឃើញយើងមានដោយសារមានអ្នកក្រនៅហ្នឹងបានដឹងយើងនឹងមានមែនទេញ៉ែនឥឡូវយើងមើលទាំងអស់គ្នានេះគាត់នោះអ្នកមានហេតុអីបានដឹងគាត់នឹងអ្នកមានដោយសារមានអ្នកក្រនៅក្បែរហ្នឹងបានគេដឹងថាយើងនឹងអ្នកមានកុំអីគេដឹងអ្នកមានទេមែនទេញ៉ែនអញ្ចឹងអ្នកមាននឹងគួររក្សាខ្សត់ណែរក្សាអ្នកក្រនឹងផងចែករំលែកឲ្យអ្នកក្រនឹងផងណាព្រោះអ្នកមាននឹងគួររក្សាខ្សត់ដោយសម្ពុតគេពាត់ពីក្រៅមើលទៅវាស្អាតពេលខ្លះអ្នកក្រជារបងសម្រាប់អ្នកមានដែរមែនទេយាយនោមនៅស្រុកនៅភូមិមកឆ្លោះគេគ្រប់គ្នាអស់ហើយបានរបងណាមកតែបើត្រូវជាមួយនឹងអ្នកក្រមានមេត្តាជាមួយអ្នកក្រអ្នកក្រហ្នឹងឯងជារបងជុំវិញផ្ទះអ្នកមានហ្នឹងឯងមែនទេយាយនោមអ្នកប្រាជ្ញរក្សាខ្សត់ដូច
អ្នកមានរក្សាខ្សត់ដោយសម្ពុតបាត់ប្រកាសអ្នកប្រាជ្ញរក្សាខ្លៅដោយសម្ពើនៅសម្បានអ្នកប្រាជ្ញរក្សាខ្លៅគេដឹងយើងអ្នកប្រាជ្ញគឺមកពីមានអ្នកល្ងងចឹងបើមុននឹងបានជាអ្នកប្រាជ្ញយើងចេញពីអ្នកល្ងងចឹងយើងពេលដែលយើងចេះត្រូវចែករំលែកឲ្យអ្នកល្ងងឲ្យយល់ផងអ្នកប្រាជ្ញហ្នឹងគឺរក្សាខ្លៅឃើញទេញាតិអូនញាតិអូនណឹងដោយសម្ពើនៅសម្បានអាសម្ពើហើយសម្បានហ្នឹងមិនវិញខ្ញុំណាខ្ញុំសម្បានហ្នឹងមិនវិញសម្ពើធំតែសម្បានណឹងដោយសម្ពើនៅសម្បានណាទោះបីអាសម្ពើហ្នឹងវាទៅអស់តែវានៅមានសម្បានទៀតចឹងទោះបីអ្នកប្រាជ្ញហ្នឹងស្លាប់អស់តែត្រូវរក្សាអ្នកខ្លៅនេះឲ្យគាត់ចេះដឹងផងបរិសាបញ្ញាបន្តយើងផងអស់ចំណន់ញោមនៅគេក្រោយទៀតតែណាញោមណែនេះញោមណោះណាញោមណោះកុំអីមានតែឯងតែអញតែអញអស់ពីអញចប់ចឹងគិតផងអស់សំពើតែនៅមានសម្បានទៀតណែនេះញោមណោះសូមអនុមោទនាចប់ហើយប៉ុណ្ណឹងចុះចេះថាខ្លីខ្លីចប់មាត់ត្រូវទេទៀតបើនឹងឃើញអណិតញាតិញោមអត់តន់ហូបបាយនឹងការសំដីធម្មទេសនាប្រមាណប៉ុណ្ណេះលះលោះបះកើតយ៉ាងណាសូមញាតិញោមអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបស័កបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេអ្នកសម្បត្តាធរទេសនាសម្ដែងក្នុងនិទានជាដករឿងទី191សំការវេលានឹងចប់តែប៉ុណ្ណេះឯងអេវ៉ាងកាលណាយើងស្ដាប់ពាក្យពេចន៍របស់លោកសម្ដែងធរយើងមិនមែនថាជឿលោកទាំងអស់ទេតើតែយើងយកមកវិភាគក្នុងនឹងសិនហើយយើងប្រព្រឹត្តទៅនៅអរិយាដែលលើកឡើងនៅធររបស់លោកវាចាររបស់លោកដែលសម្ដែងនោះត្រូវមែនល្អមែនអានឹងយើងកាន់យកហើយឆាប់ចាំណាញាតិញោមស្ដាប់គេហើយយកមកទេសខ្លួនឯងទៀតចាំហើយញាតិញោមហើយបើស្ដាប់ហើយយកមកនិយាយប្រាប់គេមិនខុសអីពីគ្រូបង្រៀនទេពីយប់ទៅយើងមើលសភៅទៅមើលមេរៀនដែលយើងត្រូវរៀនទៅស្អែកឡើងមកបរៀនសោះចាំលឹះដែរជឿទេញាតិញោមញោមបែរមិនសូវជឿខ្លួនឯងទេមកពីខ្ញុំមិនសូវអនុវត្តបើមិនជឿខ្ញុំស្ដាប់ធោះហើយខ្ញុំទៅនិយាយប្រាប់គេឲ្យតែចាំកន្លែងណាមួយខ្ញុំទៅនិយាយប្រាប់គេរៀងភ្លឺញាតិខ្ញុំដូចញាតិខ្ញុំធ្លាប់ស្ដាប់ធោះមុនអញ្ចឹងខ្ញុំធ្លាប់ស្ដាប់កាលពីមុនស្ដាប់ហើយស្ដាប់តែខានស្ដាប់ធោះហ្នឹង 4-5 ឆ្នាំស្ដាប់មកលោកលើកឡើងទេដូចធ្លាប់ស្ដាប់ម្ដងធោះហ្នឹងញាតិខ្ញុំធ្លាប់អញ្ចឹងឯងណារឿងហ្នឹងដូចធ្លាប់ឮកាលឯងនៅពីអង្កលទេចេះរត់ដឹកណាញាតិខ្ញុំអានឹងហើយដែលថាកាលពីមុនស្ដាប់ហើយក្រោយមកបានស្ដាប់ទៀតរឹតរឹងតែល្អតោះតែយើងបានស្ដាប់ធေါ်ហើយយល់ធေါ်ព្រោះធေါ်អានឹងចាប់ដើមជ្រះថ្លាក្នុងសាសនាហើយសាវកសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅហ្នឹងញាតិញោមច្រើនបំផុតស្ដាប់ពីព្រះអង្គហើយជ្រះថ្លាច្រើនណាស់ស្ដាប់ពីព្រះអង្គហើយពោលនៅសេចក្តីជ្រះថ្លាដាក់ព្រះអង្គប្រសើរណាស់ព្រះអង្គព្រោះណាស់ព្រះអង្គសូមព្រះអង្គជាទីពឹងទីរលឹកសូមព្រះអង្គជាសាស្តាចារ្យសូមព្រះអង្គទីពឹងទីរលឹកព្រោះសេចក្តីដែលព្រះអង្គលើកឡើងព្រោះញោមទាំងអស់គ្នាទាំងញោម
ត្រង់ទាំងញោមស្រីទាំងញោមចាស់ទាំងញោមក្មេងការដែលយើងមិនទាន់ដែលចេះស្ដាប់ធម៌ការដែលយើងមិនទាន់ដឹងធម៌ឬធម៌យើងអត់ដឹងថាធម៌នឹងព្រោះទេហើយយើងដឹងតែឲ្យតែលោកទេគឺដឹងតែយាយយាយហើយដឹងតែតាតាហើយឲ្យតែលោកទេយើងក្មេងក្មេងមិនសូវខ្វល់ទេស្មាននៅតូចតូចក៏មិនទាន់បួសតែលោកទេមិនសូវខ្វល់ទេរត់លេងបានឲ្យចប់ងាល់មើលវីដេអូក៏ហ្នឹងហើយបើមិនចប់ចប់គេអត់ចាក់វីដេអូឲ្យមើលទេអញ្ចឹងអត់មានសូវខ្វល់រឿងចេះអង្គុយស្ដាប់ធម៌ចេះខ្វល់រឿងធម៌សាប់តលពេលចូលសុខនៅក្នុងធម៌បានដឹងតែធម៌នៅព្រោះមែននេះយល់មើលព្រោះហើយញ៉ាំងសន្តានចិត្តរបស់យើងហ្នឹងមិនឲ្យបបាក់ចិត្តច្រើនខ្ញុំធ្លាប់ប្របាក់ចិត្តទេធ្លាប់ម៉ែអ្នកណាធ្លាប់ទាំងអស់គ្នាណាតាមមើលមុខទៅសិនធ្លាប់ទៅទាំងអស់ណាគ្មាននរណាអត់មួយទេណាតើគ្រាន់ថាយូរហើយឆាប់ប៉ុណ្ណឹងការដែលធ្លាប់ប្របាក់ចិត្តដែលយើងអត់ចេះធေါ်ប្របាក់ញាតិញោមអ្នកធ្លាប់លេបថ្នាំសម្លាប់ខ្លួនអ្នកធ្លាប់ចងកកសម្លាប់ខ្លួនធ្លាប់លោតលើស្ពានសម្លាប់ខ្លួនអ្នកនឹងប្របាក់ចិត្តដោយសារអ្នកនឹងអត់ចេះធေါ်កាលណាអត់ចេះធေါ်ហ៊ានសម្លាប់ខ្លួនឯងគិតខ្លីឃើញទេញាតិញោមតែបើយើងចេះធေါ်យើងថយមកគិតមកស្រួលហើយចិត្តអត់ប្របាក់ទៀតហេតុអីបានគេស្ដីឲ្យយើងគិតមកផ្លូវធေါ်តើណៅបែបឯងធ្លាប់ស្ដីឲ្យគេពីមុនក៏មិនដឹងគេអត់សូវខឹងទេញាតិញោមចុះហេតុអីបានខ្ញុំនឹងដូចជាធ្វើអីក៏ខុសធ្វើអីក៏ខុសអស់មកពីអកុសលឲ្យផលក៏មិនដឹងអាហ្នឹងយើងគិតរឿងហ្នឹងទៅហើយយើងខំធ្វើល្អទៅចិត្តមិនសូវពិបាកទេបើរឿងអីបន្តិចធ្វើឲ្យបាត់ភាពកង្វល់ឲ្យចិត្តហ្នឹងកុំឲ្យពិបាកតែឥឡូវនេះគេច្រើនថាផឹកស្រាទៅក៏វាបាត់ទុកខ្លះទៅក៏មកវាកើតទុកពេកឆ្លប់លឺទេញាតិញោមតែផឹកស្រាទៅបាត់ទុកខ្លះបើមិនផឹកទេទុកកាន់តែខ្លាំងទៅផឹកកាត់សាញកាត់មែនបានតែសាញអនុងឯងកាត់នោះញាតិញោមតែកាត់សាញមែនប៉ុន្តែពេលដែលយើងស្វាងស្រាវិញកើតទុកទៀតទេញាតិញោមកើតទុកទៀតទេកើតទុកដដែលនឹងញាតិញោមបើសិនជាយើងផឹកទៅបាត់មែនអានឹងគេលែងស្វែងរកនៅមុខកធននៃការត្រាស់ដឹងហើយដោយព្រះសម្មាសម្ពុទ្ធជាដើមសម័យព្រះក៏មានស្រាផឹកដែរញាតិញោមសម័យព្រះក៏មានគ្រឿងស្រវឹងដែរប៉ុន្តែនឹកឃើញដល់ផ្លូវហ្នឹងមិនមែនជាផ្លូវដើម្បីបំបត្តិនៅទុកថ្មលើកឡើងមកបញ្ជាក់នៃលោកអាចារ្យគាត់លើកឡើងបាញ់មិញថាធម្មកថាសំដែងធម៌ខុសគ្នានិយាយអំពីភពតូចហើយនិងភពធំធម្មកថានេះសំដែងតែភពតូចវាទៅអញ្ចេះធម្មកថានោះសំដែងតែភពតូចវាទៅអញ្ចោះធម្មកថានោះទៀតសំដែងតែភពធំវាទៅអញ្ចេះភពធំវាទៅអញ្ចោះតាមពិតទៅភពតូចនិងភពធំណាញោមយើងយកទ្រឹស្ដីយកមកវិភាគតែយើងឮគេថាភាគច្រើនអ្នកប្រាជ្ញច្រើនច្រើនតែច្រើនតែមានគំនិតខុសគ្នាច្រើនតែមានការយល់ខុសគ្នាប៉ុន្តែតាមដែលអាត្មាបានប្រជុំគ្នាលើកឡើងនៅក្រសួងធម្មការនិយាយអំពីភពតូចនិងភពធំនេះភពធំសំដៅលើភពទាំងឡាយ3ណាញាតិញោមកាមភពរូបភពអរូបភពភពធំសម្រាប់បុត្រជន
ឯភពតូចសម្រាប់ព្រះអរិយបុគ្គលមានសោតាមានសកតិមានអនាគាបុគ្គលដែលជាសោតាបុគ្គលដែលសកតិអនាគាបុគ្គលដែលទៀបនឹងដល់និព្វានសម្រាប់លោកមានភពតិចណាស់ភពលោកតូចណាស់ក្នុងការកើតបន្តទៀតតែដូចជាបឋមជនគឺភពធំណាស់អាហ្នឹងហើយដែលថាសត្វទាំងឡាយតែស្លាប់បងកើតបងក្នុងភពតូចនិងភពធំមកអំពីសត្វដែលជាអរិយបុគ្គលគឺប្រព្រឹត្តទៅក្នុងភពតូចថ្នាក់សោតាអីត្រឡប់មកកើតវិញថ្នាក់សកតិកើតវិញតែ7ដងត្រឡប់ទៅវិញចូលនិព្វានបាត់ដែរនឹងភពសម្រាប់លោកគឺភពសម្រាប់លោកតូចណាស់ហើយសម្រាប់ភពធំគឺយើងជាបឋមជនណាស់ភពធំណាស់មកដល់ថ្ងៃណាទេចេញពិភពនេះចូលភពនេះទៀតចេញពិភពនេះចូលភពនេះទៀតអញ្ចឹងហើយបានលើកឡើងថាសម្រាប់ភពធំគឺសម្រាប់ជាបឋមជនទោះបីយើងយកមកវិភាគបើគេលើកឡើងថាកាមភពធំណាស់រូបភពតូចអរូបភពតូចក៏មិនដឹងទៅថ្លឹងថ្លែងថាយ៉ាងម៉េចព្រោះសត្វដែលនៅក្នុងរូបភពក៏សត្វហ្នឹងជាបឋមជនសត្វក្នុងអរូបភពក៏សត្វហ្នឹងជាបឋមជនព្រោះព្រះអង្គសម្ដែងថាវត្តដាក់មាន3ចឹងសត្វទាំងឡាយវិលនៅក្នុងវត្តដាក់នឹងកម្មវត្តវិបាកវត្តកិលេសវត្តដូចគ្នាវិលទៅវិលមកដូចគ្នាអញ្ចឹងយើងមិនអាចថាក្នុងកាមភពធំក្នុងរូបភពតូចអរូបភពតូចទេព្រោះព្រំអាចអស់បន់មកមនុស្សវិញដូចគ្នាព្រំអាចអស់បន់មកដេរឆានដូចគ្នាអញ្ចឹងភពតូចនិងភពធំហ្នឹងគឺមិនមែនប្រព្រឹត្តទៅដូចស្នោះទេដោយបុគ្គលថ្នាក់សោតាបុគ្គលហ្នឹងកំពុងតែមានភពតូចដែរញាតិញោមភពជាងៀតដែរលែងចង់នៅកាមភពដែរព្រោះលះបង់នៅសកាយតដ្ឋិចេញបាត់ឃើញទេលះបង់សកាយតដ្ឋិលះបង់កាមឆន្ទៈអីចេញទៅអញ្ចឹងបុគ្គលថ្នាក់សោតាបុគ្គលនោះមានភពសម្រាប់គាត់ហ្នឹងតូចហើយតើតើពេលបានសកតិទៀតភពរឹតតែតូចមែនតែនជាងៀតមែនតែនឃើញនៅក្នុងកាមភពរូបភពអរូបភពពោពេញដោយរបស់សៅម៉ងក្រូតក្រៀតសពគ្រប់ថ្នាក់អនាគាមិបុគ្គលកាន់តែតូចមែនតែនថ្នាក់អរហັດអាហ្នឹងលែងនៅហើយជាងៀតដែរចេញចាកអំពីភពដ៏ធំហ្នឹងហើយគឺទៅរកទីបរមសុខពលគឺព្រះនិព្វានតាមធម្មកថាអាត្មាស្ដាប់ពធឬច្រើនណាស់ញាតិញោមសំដែងធម៌ពេលខ្លះទៅមិនអង្គុយតែល្អត្រូវទាំងអស់អីចឹងបានត្រូវទៀមទាញាតិញោមអ្នកស្ដាប់ធម៌ច្រើនហ្នឹងជួយថ្លឹងថ្លែងគ្នាសំដីក្នុងបៃដកលេខ17ក៏ព្រះអង្គសំដែងអំពីមហាប្រទេសកាលណាញោមស្ដាប់ធម៌ឮមកមិនឲ្យជឿផ្លែទេតើតែឲ្យញោមហ្នឹងត្រេះរិះហើយវិភាគជាមួយលោកអ្នកត្រាយឲ្យតែលើធម្មកថាថាស្ដាប់ធម៌នេះអំពីព្រះអង្គព្រះសម្មាសម្ពុទ្ធផ្ទាល់ព្រះអង្គសំដែងអញ្ចេះមិនឲ្យជឿផ្លែតភ្លាមទេតល់ឲ្យមកគិតឲ្យមកវិភាគឲ្យមកពិចារណាតើវាត្រូវទេបើត្រឹមត្រូវហើយយកមកវិភាគជាមួយអ្នកត្រាយទៅទៀតតើក្នុងនៃតែមួយទេអាហ្នឹងបើត្រូវនៃតែមួយសឹងជឿចោះហើយបើខុសទេកុំអាចជឿអីកំប្រកាន់ជឿដោយលោកនឹងធម្មកថាល្បីកំប្រកាន់ជឿដោយអង្គនឹងអ្នកបុរសាចាស់ជាងគេកំប្រកាន់ជឿដោយអង្គនឹងអ្នកចេះជាងគេកំប្រកាន់ជឿដោយក្រាន់តែលឺតំណឹងតតពីគេមកយល់មើល
ឬអត់តើមិនមែនឲ្យលើកលៀមជឿផ្លែតទេអញ្ចឹងហើយបានយើងត្រូវការត្រេះរិះពិចារណាញាតិញោមច្រើនណាស់អញ្ចឹងហើយបានថាក្នុងន័យថាអ្នកប្រាជ្ញដោះកាន់តែច្រើនកំពីកាន់តែបាត់បង់ទៅវិញណាញាតិញោមតើគេថាកំពីកាន់តែផុសដីកាន់តែដោះកំពីកាន់តែផុសអាចារ្យកាន់តែឈួតឃើញទេញាតិញោមទាំងមែនអាចារ្យនឹងទេសុំទោសអាចារ្យអើយតើគេថាកាន់តែដោះកាន់តែផុសអាចារ្យកាន់តែយ៉ាប់ដែរអញ្ចឹងទៅគ្រប់ទីកន្លែងមកអញ្ចឹងឯងឥឡូវយ៉ាប់អស់ហើយកិច្ចកម្មវិធីអីគេឲ្យធ្វើធ្វើបន្តិចបន្តិចហ្នឹងគេបឋមចប់រត់តែយ៉ាងកេងមិនទាន់ណាណាចាធ្លាប់ជួបហ្នឹងញាតិញោមទៅការទៅអីកាលមុនហ្នឹងធ្វើអីត្រឹមត្រូវឥឡូវតែតិញតិញអាលគេរំអាលគេអីចប់អត់មានហ្នឹងអាចារ្យក៏កាន់តែយ៉ាប់ដែរណាញាតិញោមប៉ិនបើតាមអាត្មាអាត្មាអាចារ្យអីស្រួលមិនតកូននៃយើងចប់ក៏ចប់អូស្រឡះទៅអាលទៅផ្ទះយើងវិញឲ្យតែគេបឋមលោកទេក៏ដល់ឲ្យតែគេមកខ្សឹបប្រាប់ដឹកកូនកំវែងពេកលខោនគេលេងមានអីស្រួលតែ5នាទីចប់ក៏តែបានណាញោមណាណាញោមនិយាយណាទោះមានកន្លែងខ្លះមកអញ្ចឹងឯងក៏ដល់មកដល់លើក្រែមកខ្សឹបប្រាប់ទៅមកដឹកកូនអកដងគេថ្លៃណាដឹកកូនកូនចៅកណាគេប្រញាប់ទៅពេញវិញណាចឹងដេកគុនលមមទៅហីដេកគុនហ្នឹងកណាមិនដឹងធ្វើម៉េចទេដេកគុនហ្នឹងបើកូនចៅវាចង់សុបាយអញ្ចឹងអាត្មាតញោមមានតែភ័យអីទៅធ្វើຫມាត់ញោទៅអីកុំទៅភ័យនោះអាត្មាវាស្រួលនិយាយគ្នាតែ10នាទីចប់ក៏បានដែរប៉ុន្តែវាស្ដាយញោមច្នៃលុយមកកណោនោះញាតញោមមកមែនទេញាតញោមអណិតញោមអ្នកដើមប៉ុនអណិតញោមទាំងអស់គ្នាច្នៃមកកណោវាអត់បានប៉ុនសោះញាតញោមតើដោយលោកអាចារ្យមានប្រសាសន៍ខាងដើមបាញ់មិញអញ្ចឹងសំខាន់រឿងស្ដាប់លោកទេហ្នឹងហើយជឿបើអត់បានបនលោកទេផងហ្នឹងគេតែមិនញាតញោមមើលបនសំខាន់លោកទេការសំខាន់រឿងផ្សេងតែបនគឺសំខាន់លោកទេទេហ្នឹងគឺបានធម្មទានធម្មទានណាឈ្នះអស់ទានទាំងពួងបានធម្មទានមកហើយយើងវិភាគយើងពិចារណានៅក្នុងទានដែលយើងបានធ្វើក្នុងបុណ្យដែលយើងបានធ្វើតើធ្វើទៅបានយ៉ាងណាយ៉ាងណាអានឹងយើងដឹងចុះបើបោះបង់ត្រង់ដឹងចោលហើយបានអីទៀតញាតញោមញោមអើយបានអីទៀតទៅបើបោះចោលបាត់ទៅហើយអានឹងតើយើងគិតដែរណាញាតញោមបាទនេះតាមតែញាតញោមទេឲ្យតែញោមថាម៉េចអាត្មាទៅអញ្ចឹងហើយញោមម៉ែស្រួលនិយាយគ្នាទេកុំបាច់ក្រែងចិត្តអីនោះញាតញោមតិចទៅហីតិចទៅប្រាប់ដឹកគុណដឹកគុណអន់ចិត្តតើយូរបានអន់ចិត្តមានសុបាយចិត្តឆាប់ចប់ងើទៅវត្តវិញប៉ិនគ្រាន់តែស្ដាយញោមតាច្នៃលុយច្នៃពេលវេលាច្នៃកម្លាំងមកកណោគ្រាន់តែយកប៉ុនប៉ុណ្ណឹងយកមិនបានណាញាតញោមណាហើយម្ចាស់ប៉ុនហ្នឹងអត់អីទេអត់ប្រញាប់អីទេណាបើតាប្រញាប់ងាខ្សឹបប្រាប់បាច់សួរអនុថែក៏បានដែរបាទស្ដាយញាតញោមស្ដាយពេលវេលាញោមធ្វើប៉ុនណាញោមស្ដាយខំអញ្ជើញភ្ញៀវផងខំជួលរោងជួលអីស្អាតបាទខំតុបតែងប៉ុណ្ណឹងខំចំណាយទ្រព្យសម្បត្តិយើងកុំប្រកាន់ថាឲ្យតែអស់លុយបានប៉ុនមិនមែនអញ្ចឹងទេញាតញោមកុំប្រកាន់ថាឲ្យតែលុយចំណាយចេញទៅប៉ុនដឹងរត់ចូលអត់ទេអ្នកខ្លះមិនបាច់ចំណាយម៉ាស៊ីនក៏បានប៉ុនដែរខ្លះដែលអញ្ជើញមកហ្នឹងតែធ្វើត្រឹមត្រូវហ្នឹងបានច្រើនជាងអ្នកដើមប៉ុនផងណាញោមណាប៉ុនសំខាន់ត្រង់ណាញាតញោមដឹងហ
សំខាន់ថ្វាយអង្គមព្រះសំខាន់សមាទានសិលសំខាន់ស្ដាប់ព្រះអង្គចម្ដើនព្រះបរិត្តសំខាន់ស្ដាប់លោកទេនេះគ្រាន់តែញោមកំពុងតែអង្គុយស្ដាប់លោកទេហើយញោមព្យាយាមទាំងចុកជង្គង់ទាំងឈឺចង្កេះទាំងទ្រាំស្ដាប់ធម៌ហ្នឹងគេថាកំពុងតែព្យាយាមហើយឃើញទេញោមព្យាយាមបើសិនជាមិនព្រមបដូរយកបុណ្យក៏មិនទ្រាំឈឺចង្កេះដែរណាញោមណាណាញោមណាណែដោយសាររឿងបន់នឹងតែបានខំមកទ្រាំទាំងឈឺចង្កេះហើយមុខនឹងស្មាអត់ឈឺឯងប្រែនឹងមុខជួរហើយហ្នឹងមិញហ្នឹងស្មាមើលទៅហ្នឹងប្រែចេះប្រែចុះប៉ិនជាទ្រាំទៅធ្វើម៉េចដោយសារបដូរយកបន់បើសិនជាបដូរយកបាបក៏មិនខ្ចីនៅទ្រាំដែរណាញោមណាដោយសារតែញោមបដូរយកបន់អញ្ចឹងយើងដើរតួក្នុងសទ្ធាហ្នឹងហៅថាអាក្យមនៈសទ្ធាគឺសទ្ធាដែលប្រព្រឹត្តទៅដោយព្រះបរមពុទ្ធិស័កប្រកបដោយសេចក្តីព្យាយាមព្យាយាមមិនមែនតែមួយជាតិទៀត4អសង្ខ័យមួយសែនកាត់គ្រាន់តែការព្យាយាមរបស់ព្រះអង្គរហូតរៀបរាប់ទាំងអស់គឺចំនួន20អសង្ខ័យញាតិញោមច្រើនណាស់ញាតិញោមហើយយើងដឹងប្រមាណអសង្ខ័យទេបានមកដល់ភូមិតពុយភូមិវាលភូមិចាស់អីនេះណាញោមណាណាញោមណាតើដើមដឹងប្រមាណលៀនមកហើយទេញាតិញោមម៉ែទៅប្រែកក៏ញឹកដែរមិនស្រួលញាតិញោមណាបើមិនទៅប្រែកញឹកក៏នៅរក់ញឹកបើមិនអញ្ចឹងក៏ទៅឋានសួគ៌ញឹកហើយក៏ទឹមចុះពីព្រំមកប៉ុណ្ណឹងអាយុវែងពេកមិនដឹងឯងញោមម៉ែធុញនៅឋានព្រំវែងពេកបានមកកើតមនុស្សនៅក្នុងភូមិហ្នឹងបានប្រព្រឹត្តបន់បន្តទៀតមិនមែនមកមនុស្សហើយនឹងខ្ជិលធ្វើបន់មកមនុស្សហើយខ្ជិលធ្វើទៀនមកមនុស្សហើយខ្ជិលស្ដាប់លោកទេអាហ្នឹងទៅប្រែកទៀតហើយញាតិញោមចង់ទៅលេងគេញោមម៉ែអេកៃលោកទៅលេងឥឡូវទៅខ្ញុំលឿនត្រឡប់មកវិញណាញោមហ្នឹងរឿងរក់រឿងប្រែតនេះមិនមែនជាងាយស្រួលសម្រាប់មនុស្សយើងចង់ទៅទេតែមិនមែនជាការលំបាកសម្រាប់មនុស្សយើងចង់ទៅទេតែអ្វីដែលប្រសើររបស់មនុស្សយើងគឺមិនចង់ទៅទីហ្នឹងទេគេថារដូវភ្ជុំបិណ្ឌតែងតែទៅវត្តទោះជាក្រខ្សត់ក៏ឥតហ៊ានខានមានបាយមួយវែកសណ្ដែកមួយចានទៅវត្តឥតខានក្បត់ខ្លាចញាតិជេអើទៅឲ្យប្រែតប្រងខ្លួនខ្លះទៅប្រយ័ត្នទៅផ្លូវទៅកើតប្រែតដូចគេរឿងទៅជាប្រែតមិនអាចដឹងទេរឿងដែលប្របាក់ជាងគេគឺប្រែតទាំងរស់ណាញោមណាទៅប្រែតមិនដឹងទេមិនខ្លាចឲ្យរឿងប្រែតទាំងរស់ហ្នឹងទេចឹងឯងបានប្រឹងទ្រាំទាំងស្ដាប់លោកទេទាំងឈឺជាកេះឈឺជាគង់ហ្នឹងណាញោមញោមទ្រាំទៅញោមបាទសំណួរទៀតលែងខ្ចីសួរអនុតែញាតិញោមហើយនេះគឺសទ្ធាចោះសពហៅតែអក្យមរៈសទ្ធាសទ្ធារបស់ព្រះបរមពុទ្ធិស័កដែលប្រកបដោយសេចក្តីព្យាយាមលោកដឹងតែលោកពិតជាបានត្រាស់ជាព្រះពុទ្ធដោយបានការព្យាករអំពីប្រពន្ធពនាមទីបង្កតាំងតាំងពីព្រះអង្គកើតជាព្រះសមេធបណ្ឌិតមកតបសមេធបណ្ឌិតនៅអញ្ចឹងហើយបានដឹងថាការព្យាយាមរបស់លោកនឹងបានជាព្រះពុទ្ធមួយព្រះអង្គខំញាតិញោមខំយើងឯនេះខំដើម្បីចង់ជួបព្រះញាតិញោមចង់ជួបព្រះទេញាតិញោមចង់អញ្ចឹងចង់ខំពីឥឡូវទៅទៅក្រែងតាន់ព្រះសិយាមេត្រីណាញាតិញោមអត់តាន់អស់ពេលទេនៅពេលច្រើនណាស់សម្រាប់យើងក្រៃលោយើងអស់ពីពេលហ្នឹងទៅទៅកាន់ទេវតាអាយុបាន 3-4000 ឆ្នាំនៅនោះទៅគិតមិនទៅដល់ពេលអស់បុណ្យល្មមត្រឡប់មកវិញតាន់ព្រះសិយាមេត្រីឯនេះណាញាតិញោមណាជួបព្រះអង្គអើយខ្ញុំបានធ្វើបុណ្យច្រើនណាស់ព្រះអង្គចង់ជួបព្រះអង្គឥឡូវជួបហើយស្ដាប់ធម៌ព្រះអង្គចូលនៅពីនបាត់ទៅយ៉ាងម៉េចទៅមិនស្រួល
តែយើងបកើតមនុស្សដឹងបន់ដឹងបាបតន់ពុទ្ធសាសនាតន់អំពើល្អតន់គេធ្វើអីដែរមិនខ្ចីធ្វើមិនសូវអើពើមិនគិតបន់មិនគិតបាបបន់ក៏ធ្វើឈើក៏សម្លាប់ស្រាក៏ផឹកអីចឹងទៅអាហ្នឹងហើយជារឿងអភ័ព្វបុគ្គលរបស់បុគ្គលនោះឯងណាញាតិញោមតកាលៈសទ្ធាទី4អធិកមនៈសទ្ធាគឺជាសទ្ធាបានដល់សទ្ធារបស់ព្រះអរិយៈដែលឃើញច្បាស់ដោយអរិយសច្ចៈធម៌4គេជឿដោយព្រះអរិយៈនឹងដែលព្រះអរិយៈទាំងឡាយដែលមានសទ្ធានឹងជឿសុខក្នុងអរិយសច្ចៈធម៌ទាំង4ស្ដាប់តន់ដែរញាតិញោមណាស់ឲ្យតន់ទាំងអស់គ្នាទៅយើងចប់ហើយណាស់ញោមណាស់អញ្ចឹងសទ្ធានឹងមានទាំង4យ៉ាងហ្នឹងមានអោកបនៈសទ្ធាមានបសាទសទ្ធាមានអគ្គមនៈសទ្ធានិងមានអធិគមនៈសទ្ធាណាស់ញាតិញោមណាស់ឥឡូវមុននឹងចប់ធម៌ថ្មសុំឲ្យញាតិញោមថាតាមថ្មបន្តិចបានដែរញាតិញោមសូមឲ្យថាឲ្យឮឮបើញោមណាថាខ្សឹបសូមឲ្យចុកពោះយកនឹងអត់មានខ្សឹបទេឮណាស់ញាតិញោមតើសូមអនុមោទនាសពសត្វទាំងអស់នៅក្នុងលោកីទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងតែងស្រឡាញ់ជាប់ជ្រុកងប់វង្វេងនៃរូបខ្លួនឯងនិងអ្នកដតីជួនកាលប្រទេសនិងរឿងខាងក្រៅដែលល្អពេកកើខ្លួនត្រូវសប្បាយភ្លេចអស់ទុក្ខសោកវាយកទាំងឡាយប្រកុលរូបកាយឲ្យខ្លាកិលេសការពិតរឿងទុក្ខរឿងសុខសប្បាយជារឿងคลែងคลាយអ្នកកុំប្រហែសប្រឹងរៀនប្រឹងស្ដាប់ព្រះធម៌ឲ្យចេះបើអ្នកប្រហែសកិលេសជន់កកំណើតជាមនុស្សលុះតែប្រឹងសាងកុសលគ្រប់យ៉ាងស្អិតស្អាងដោយល្អកុំស្មានកើតឡើងដោយអត់ធោសជីវិតវឹកវរព្រោះខ្វះធោចិត្តបើអ្នកខ្វះធោអ្នកនឹងអភ័ព្វជីវិតត្រូវងាប់ទាំងរស់មែនពិតនាំអ្នកពីភ្លឺទៅទីងងឹតដូច្នេះគួរកិតត្រូវធ្វើយ៉ាងណាសូមអនុមោទនានឹងការសម្ដែងធម៌របស់អង្គអាត្មាភាពទាំងពីរព្រះអង្គសំការវេលានឹងចប់ទាំងឯងមុននឹងបញ្ចប់ធម៌សំប្រគេនបុណ្យកុសលលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលញាតិញោមទាំងអស់គ្នាសំបានបុណ្យបានកុសលបាននៅសទ្ធាដែលលើកឡើងនៅអាការៈសទ្ធាទាំង4យ៉ាងនេះគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីអនុមោទ
តនីបនអនុមោទនីមគ្គផលអនុមោទនីអាយ៉ាងសង្ឃពេអ្នកសមត្តាពធទេសនាសន្មតថាចប់ប៉ុណ្ណេះឯងអេវ៉ាំង